ំពូកទី71អគ្គសាវកបដិហាបន្ទាប់ពីបានចំណាយពេលអស់ជាង1ខែមកនៅឯក្បាលកោះកយាសីស័កព្រះសារីបុត្រនិងព្រះមោគ្គល្លានក៏បាននិមន្តត្រឡប់មកកាន់វត្តវេលវ័នវិញភិក្ខុទាំងឡាយគង់នៅទីនោះនាំគ្នាទទួលស្វាគមន៍ព្រះអគ្គសាវកទាំងពីរអង្គដោយសេចក្តីរីករាយនិងកក់ក្តៅជាទីបំផុតភិក្ខុសង្ឃទាំងឡាយនោះបាននាំគ្នាសាកសួរអំពីស្ថានភាពទាំងឡាយដែលបានកើតឡើងនៅឯកយាសីស័កប៉ុន្តែព្រះអគ្គសាវកទាំងពីរអង្គគ្រាន់តែញញឹមរំឡង2-3ថ្ងៃក្រោយមកមានភិក្ខុខាងទេវទត្តចំនួន380អង្គបានមកសុំជ្រកកោននៅឯក្នុងវត្តវេលវ័នព្រះសារីបុត្រនិងព្រះមោគ្គល្លានព្រមទាំងភិក្ខុសង្ឃទាំងឡាយនាំគ្នាទទួលស្វាគមន៍ដល់ភិក្ខុទាំង380អង្គនោះដោយភាពស្និទ្ធស្នាលនិងរាក់ទាក់ជាទីបំផុតបន្ទាប់មកព្រះសារីបុត្រនិងមោគ្គល្លានក៏បាននាំភិក្ខុទាំង380អង្គនោះទៅធ្វើសាវនាកាជាមួយនឹងព្រះដ៏មានព្រះភាពនៅឯលើភ្នំកិច្ចកោនពេលដែលព្រះសារីបុត្រនិងមោគ្គល្លាននាំភិក្ខុទាំងនោះចូលទៅដល់ភិក្ខុសង្ឃទាំងឡាយគង់នៅទីនោះក៏នាំគ្នាចេញមកទទួលស្វាគមន៍យ៉ាងរាក់ទាក់ព្រះសារីបុត្រឆ្លៀតឱកាសចូលទៅបង្គំទូលព្រះសាស្តាជាមុនសិនថាបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គបាននាំភិក្ខុកយាសីស័កប្រមាណ400អង្គយកមកជាមួយព្រះពុទ្ធទ្រង់ត្រាស់សួរថាមនាលសារីបុត្រអ្នកទាំងពីរធ្វើការបានល្អប៉ុន្តែអ្នកអាចប្រាប់តថាគតផងបានទេតើអ្នកធ្វើការបំបើកភ្នែកដល់ភិក្ខុទាំងនោះយ៉ាងដូចម្តេចខ្លះព្រះមោគ្គល្លានក៏បានបង្គំទូលរៀបរាប់ថាបបិទ្ធព្រះអង្គដ៏ចម្រើនពេលដែលយើងខ្ញុំព្រះអង្គទៅដល់កយាសីស័កមុនដំបូងចំពេលលើអឧសោទេវទត្តទើបនឹងឆានរួចហើយបំរុងនឹងចាប់សម្ដែងធម្មទេសនាពេលទេវទត្តក៏លេចឃើញយើងខ្ញុំទាំងពីរនាក់ដើរចូលពីចម្ងាយទៅលោកក៏ស្ទុះស្ទាមកទទួលស្វាគមន៍និងត្រេកអររខេបរខប់ជាទីបំផុតទេវទត្តនិមន្តព្រះសារីបុត្រឲ្យគង់លើអាសនៈចិត្តលោកប៉ុន្តែព្រះសារីបុត្រប្រកែករួចក៏និមន្តទៅគង់នៅឯជ្រុងម្ខាងទៀតជំនួសវិញចំណែកឯខ្ញុំព្រះអង្គក៏អង្គុយនៅឯជ្រុងម្ខាងផ្សេងទៀតទេវទត្តបាននិយាយទៅកាន់ភិក្ខុទាំងឡាយនៅទីនោះថាមនាលភិក្ខុទាំងឡាយចូលអ្នកនាំគ្នាមើលចុះធម៌ដែលយើងបានសម្ដែងរួចហើយនោះល្អណាស់ទាល់តែព្រះអគ្គសាវករបស់ព្រះសមណគោតមសារីបុត្រនិងមោគ្គល្លានចូលមកកាន់សំណាក់របស់យើងអគ្គសាវកទាំងពីរអង្គជាកល្យាណមិត្តរបស់ខ្ញុំប្រការណាតាំងពីដើមមកកាលបានឮទេវទត្តនិយាយយ៉ាងដូច្នោះកោកាលិកភិក្ខុក៏ឱនខ្សឹបនឹងទេវទត្តថាណែអឧសោទេវទត្តចូលអ្នកគំទុកចិត្តសារីបុត្រនិងមោគ្គល្លានឲ្យសោះណាតបិតអីអ្នកទាំងពីរដែលមកនេះនៅក្នុងគំនិតអាក្រក់និងមិនស្រួលទេទេវទត្តក៏ខ្សឹបតបថាមិនអីទេអឧសោសារីបុត្រនិងមោគ្គល្លានចូលមកដោយស្រួលទេព្រោះតែពេញចិត្តនឹងធម៌របស់ពួកយើងហើយបានជាលោកទាំងពីរចូលមកកោកាលិកភិក្ខុពន្យល់ទេវទត្តមិនឲ្យទុកចិត្តលើព្រះសារីបុត្រនិងព្រះមោគ្គល្លានមែនប៉ុន្តែទេវទត្តសប្បាយចិត្តដោយបានមនុស្សម្នាក់មកជំនួសលោកក្នុងការសម្ដែងធម៌ទេសនាជាពិសេសចំលើអ្នកមានសមត្ថភាពដូចជាព្រះសារីបុត្ររឿងអីដែលថាទេវទត្តក៏បន្តនិយាយទៅកាន់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយថ្ងៃនេះខ្ញុំប្រកាសរណាសូមឆ្លៀតឱកាសអរធនីព្រះសារីបុត្រឡើងសម្ដែងធម្មទេសនាជំនួសខ្ញុំប្រកាសរណាម្ដងទេវទត្តបាយព្រះភ័ក្រទៅរកព្រះសារីបុត្រហើយក៏បង្អោនកាយសំពះនិមន្តដោយគោរពថាអឧសោសារីបុត្រចូលអ្នកជួយបំភ្លឺធម្មកថាដល់ភិក្ខុទាំងឡាយផងចុះត្បិតអីខ្ញុំឈឺខ្នងចុកចង្កេះខ្លាំងខ្ញុំនឹងសម្រាកឲ្យស្រួលបន្តិចព្រះសារីបុត្រមិនដឹងជាឆ្លើយយ៉ាងដូចម្តេចកើតក៏ព្រមទទួលថាអើអឧសោក្នុងពេលនោះតែម្ដងទៅព្រះសារីបុត្រចាប់សំដែងធម៌ដល់ភិក្ខុទាំងឡាយដោយធម្មកថាជាអទេសនាបដិហាការសំដែងធម្មទេសនាដោយដឹងចិត្តអ្នកដទៃនិងអនុសាសនីបដិហាសំដែងធម៌ទេសនាតាមបែបធម្មតា
ឺសំដែងអំពីចតុរារយសច្ចយ៉ាងពិរោះក្បោះក្បាយជាទីបំផុតភិក្ខុទាំងអស់ត្រង់ត្រាប់ស្ដាប់រហូតដល់ភ្លេចខ្លួនគ្រប់គ្នាព្រះមោគ្គល្លានមានធរណដីកាបន្តថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសង្កេតឃើញត្របកភ្នែកទេវទត្តឡើងធ្ងន់ត្រយុកហាក់ដូចជាងោកម្ដងប្រហែលជាទេវទត្តអស់កម្លាំងមកពីកិច្ចការច្រើនពេកក៏មិនដឹងបានជាព្រះសារីបុត្រទេសនាបានប្រហែលជាពាក់កណ្ដាលទេវទត្តក៏ស្រមុកខលលួងលក់បាត់ទៅព្រះសារីបុត្រក៏បន្តថាបបិទ្ធព្រះអង្គដ៏ចម្រើនចំណែកខ្ញុំព្រះអង្គវិញក៏ទូនមានដល់ភិក្ខុទាំងឡាយដោយធម្មកថាជាអធិបតេហាគឺការទូនមានដោយរិទ្ធដ៏អស្ចារ្យនិងជាអនុសាសនីបតេហាដែរយើងខ្ញុំព្រះអង្គស្នាក់នៅឯកយាសិស័កនោះអស់ពេលជាង1ខែហើយបានចូលរួមនៅគ្រប់សកម្មភាពទាំងអស់ព្រះសារីបុត្រសំដែងធម្មទេសនាអប់រំដល់ភិក្ខុទាំងឡាយនោះយ៉ាងអស់ពីសមត្ថភាពរៀងរាល់3ថ្ងៃម្ដងព្រះមោគ្គល្លានក៏ទូលព្រះពុទ្ធបន្តថាបបិទ្ធព្រះអង្គដ៏ចម្រើនថ្ងៃមួយបន្ទាប់ពីសំដែងធម្មទេសនាស្ដីអំពីមហាសតិប្បដ្ឋាន4ព្រះសារីបុត្រមានធរណដីកាថាមនីលអវសោទាំងឡាយព្រះមោគ្គល្លាននឹងខ្ញុំករុណានឹងលាត្រឡប់ទៅកាន់គណៈរបស់ព្រះដ៏មានព្រះភិក្ខុវិញហើយមនីលអវសោទាំងឡាយមានបុគ្គលជាអ្នកត្រាស់ដឹងដោយព្រះអង្គឯងតែមួយអង្គត់នៅក្នុងលោកនេះគឺព្រះសមណគោតមព្រះសមណគោតមជាស្ថាបនិកដំបូងបង្អស់របស់ព្រះភិក្ខុសង្ឃព្រះអង្គជាប្រភពនៃយើងទាំងអស់គ្នាខ្ញុំករុណាបានដឹងច្បាស់ថាប្រសិនបើអវសោទាំងឡាយវិលវឹងត្រឡប់ទៅវិញព្រះពុទ្ធនឹងទទួលស្វាគមន៍អ្នកទាំងឡាយដោយភាពស្និទ្ធស្នាលនិងកក់ក្ដៅជាទីបំផុតមនីលអវសោទាំងឡាយគ្មានអ្វីឈឺចាប់លើសពីការមើលឃើញសង្គមបែកបាក់គ្នានោះឡើយខ្ញុំករុណាបានជួបនឹងព្រះដ៏ពិតតែមួយព្រះអង្គគត់នៅក្នុងជាតិនេះគឺព្រះពុទ្ធជាម្ចាស់នៃយើងនេះឯងយើងទាំងពីរនាក់នឹងបែកចេញពីអវសោបងប្អូនរាល់គ្នានៅក្នុងថ្ងៃនេះហើយប៉ុន្តែខ្ញុំករុណាសូមផ្ដែផ្ដាំថាបើលោកម្ចាស់អង្គណាចង់ត្រឡប់ទៅវិញសូមនិមន្តទៅជួបគ្នានៅឯវត្តវេលវ័នចុះយើងខ្ញុំនឹងរង់ចាំលោកទាំងឡាយនៅឯទីនោះមុននឹងយើងចូលទៅគាល់ព្រះសម្ពុទ្ធនៅឯភ្នំកិច្ចកោតវិញបបិទ្ធព្រះអង្គដ៏ចម្រើនគាប់ជួនថ្ងៃនោះទេវទត្តមិននៅរវល់ចេញទៅឯទីក្រុងកោកាលិកៈភិក្ខុដែលជាអ្នកតាមដានយើងខ្ញុំព្រះអង្គតាំងតែពីពេលទៅដល់ភ្លាមនោះក៏ស្ទុះក្រោកឈរនិងស្រែកលោឡាយ៉ាងខ្លាំងខ្លាំងដាក់យើងខ្ញុំថែមទាំងស្រែកជំទាវជេរបញ្ចោដល់យើងខ្ញុំព្រះអង្គទាំងពីរនាក់ទៀតផងប៉ុន្តែយើងខ្ញុំព្រះអង្គគ្រាន់តែងាកមើលហើយខ្លែងធ្វើមិនដឹងមិនឮទៅបន្ទាប់មកយើងខ្ញុំព្រះអង្គទាំងពីរក៏ចូលទៅយកបាតនិងស្បង់ជ័យពររួចក៏ចេញដំណើរទៅកាន់វត្តវេលវ័នដោយសភាពស្ងៀមស្ងាត់បន្ទាប់ពីយើងខ្ញុំព្រះអង្គទាំងពីរស្នាក់នៅឯវត្តវេលវ័នបាន5ថ្ងៃមកមានភិក្ខុគយាសិស័ក380អង្គនិមន្តតាមមកពីក្រោយព្រះសារីបុត្រក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនតើភិក្ខុទាំង380អង្គនេះត្រូវការបំពុះសារជាថ្មីឡើងវិញដែរឬទេប្រសិនបើត្រូវការបំពុះជាចាំបាច់ខ្ញុំព្រះអង្គនឹងរៀបចំពិធីបំពុះដល់ភិក្ខុទាំងឡាយនោះជាមុនសិនមុននឹងនាំចូលមកក្រាបថ្វាយបង្គំព្រះអង្គព្រះសាស្តាទ្រង់ត្រាស់ថាមនីលសារីបុត្រមិនចាំបាច់ទេមិនចាំបាច់ឲ្យភិក្ខុដែលបំបែកសង្ឃនោះទទួលឧបសម្បទាជាថ្មីទៀតឡើយគ្រាន់តែឲ្យភិក្ខុទាំងនោះសំដែងអាបត្តិថលច័យចាញ់ចុះគឺសារភាពនៅមុខសង្ឃៈគណៈទៅបានហើយព្រះសារីបុត្រនិងព្រះមោគ្គល្លានក៏ក្រាបបង្គំលាព្រះពុទ្ធត្រឡប់ទៅជួបនឹងភិក្ខុគយាសិស័កទាំង380អង្គដែលកំពុងតែរង់ចាំនៅឯខាងក្រៅនោះវិញរំលងពី3ថ្ងៃក្រោយមកមានភិក្ខុគយាសិស័ក35អង្គនិមន្តមកដល់ទៀតគ្រានោះព្រះសារីបុត្របានរៀបចំពិធីសារភាពជូននិងនាំទៅជួបព្រះដ៏មានព្រះភិក្ខុដូចសពមួយដងព្រះអានន្ទបានសាកសួរដល់ភិក្ខុមកដល់ថ្មីទាំង35អង្គនោះអំពីស្ថានភាពនៅឯវត្តកយាសិស័កភិក្ខុទាំងឡាយពិតព្រះអង្គថានៅពេលទេវទត្តត្រឡប់មកពីក្រុងរាជគ្រឹះវិញ
ហើយដឹងថាមានភិក្ខុប្រមាណ400អង្គរត់ចោលលោកទៅខាងព្រះពុទ្ធនោះភិក្ខុទេវទត្តស្រាប់តែក្អួតធ្លាក់ឈាមស្រស់យ៉ាងច្រើនលោកមិននិយាយស្ដីរកគេឯងអស់ពេលជាច្រើនថ្ងៃព្រះអានន្ទសួរបញ្ជាក់ថាតើព្រះសារីបុត្រនិងព្រះមោគ្គល្លានមានធរណីការទៅកាន់អ្នករាល់គ្នាយ៉ាងដូចម្ដេចដែរបានជាធ្វើឲ្យអ្នករាល់គ្នារត់ចាញ់ពីទេវទត្តនិងសុខចិត្តមកចូលរួមជាមួយនឹងព្រះពុទ្ធវិញភិក្ខុមួយអង្គក៏បានឆ្លើយថាមនាលអវុសោព្រះសារីបុត្រនិងព្រះមោគ្គល្លានមិនបានពោលពាក្យតេះដៀលឬក៏ប្រឆាំងនឹងទេវទត្តទេសូម្បីតែពាក្យមួយម៉ាត់ក៏គ្មានផងព្រះអគ្គសាវកទាំងពីរគិតតែពីបង្រៀនធម៌ដល់ពួកយើងខ្ញុំទាំងឡាយប៉ុណ្ណោះយើងខ្ញុំម្នាក់ម្នាក់បានបួសរៀនអស់ពេល 2-3 ឆ្នាំកន្លងមកហើយមែនប៉ុន្តែនៅមិនទាន់មានស្ថិរភាពនៅក្នុងការសិក្សានិងយល់ធម៌ជ្រៅជ្រះបាននៅឡើយពេលដែលយើងខ្ញុំបានស្ដាប់ធម្មទេសនារបស់ព្រះសារីបុត្រនិងស្ដាប់ការពន្យល់ណែនាំរបស់ព្រះមោគ្គល្លានទៅយើងខ្ញុំទាំងឡាយក៏អាចសន្និដ្ឋានចំពោះការទូនមានដ៏អស្ចារ្យនិងដ៏អឡារិករបស់ព្រះពុទ្ធដ៏ពិតថាយ៉ាងដូចម្ដេចតាមគំនិតរបស់យើងខ្ញុំផ្ទាល់វត្តមានរបស់ព្រះសារីបុត្រនិងព្រះមោគ្គល្លានដែលប្រកបដោយការយល់ដឹងបញ្ញានិងគុណធម៌ដ៏ជ្រាលជ្រៅបំផុតនោះក៏ដូចជាវត្តមានរបស់ព្រះពុទ្ធជាម្ចាស់ផ្ទាល់ដែរយើងខ្ញុំទាំងឡាយក៏បានដឹងថាទោះបីជាភិក្ខុទេវទត្តមានទេពកោសលពូកែនិយាយយ៉ាងណាក៏ដោយក៏មិនអាចប្រៀបធៀបទៅនឹងព្រះសារីបុត្រនិងព្រះមោគ្គល្លានបានដែរបន្ទាប់ពីពេលដែលព្រះសារីបុត្រនិងព្រះមោគ្គល្លាននិមន្តចេញបាត់មកយើងខ្ញុំទាំងឡាយក៏បានលើកយករឿងនេះមកពិភាក្សាគ្នានិងបានមកដល់សេចក្តីសម្រេចចិត្តមួយគឺយើងខ្ញុំត្រូវតែនាំគ្នាចូលមករកព្រះសម្ណៈគោតមវិញតែម្ដងព្រះអនន្តក៏ទូលសួរបន្ថែមទៀតថាតើភិក្ខុកោកាលិកៈធ្វើយ៉ាងម៉េចដែរនៅពេលដែលដឹងថាព្រះអង្គនាំគ្នាចេញពីទីនោះភិក្ខុមួយអង្គទៀតក៏ឆ្លើយភ្លាមថាលោកភិក្ខុកោកាលិកៈខ្ញាល់ខ្លាំងណាស់លោកដាក់បណ្ដាសាដល់ពួកយើងខ្ញុំទាំងឡាយប៉ុន្តែការធ្វើយ៉ាងដូច្នោះគ្រាន់តែជួយជំរុញឲ្យពួកយើងខ្ញុំទាំងឡាយសម្រេចចិត្តចេញដំណើរមកកាន់តែឆាប់ប៉ុណ្ណោះចប់ជំពូកទី71